អូកាមេរ៉ានេះស៊ីនេះមើលអាក្តៅក្តៅអស់គ្នាមកបានចឹងបំបាំងឡានបានអីហ៊ីអែម៉ាយចុំតែទៀតហើយតើយកមកបានដល់ហ្នឹងបាទដាក់ពីហ៎បងប្អូនជាអារម្មណ៍ខ្ញុំបានដតារៃនឹង MG ZS ចូលស្តុកទៀតហើយបងប្អូនមានផេឡានទាំងពីរគ្រឿងចាំងលក់អាចអញ្ជើញយកមកលក់បានទទួលទិញចូលទាំងអស់អស់ឡានស្អាតយកមកលាងទឹកខ្លួនឯងចឹង10000គីឡូ3000គីឡូ10000គីឡូ3000អ្ហាខ្មៅអស់ទូជួយនេះខ្មៅហើយខ្មៅហើយតាចុះបញ្ជាក់បងប្អូនចេះដតារៃទៅ10000គីឡូហ្នឹងបងណា10000គីឡូ3000គីឡូMG ZS 3000គីឡូចូលស្តុកហើយបងដល់ថ្មីមែនតើអត់ស្ៀមមកជុំឡាននេះយកបិទទេទេសុំញញឹមសុំលៀនទឹកខ្លួនឯងលៀនទឹកខ្លួនឯងច្រើន5មើល20នាទីហើយ20នាទីហើយព្រោះសើឡានថ្មីថ្មីជ្រើងតែម្ដងបងដល់មើលបានណានេះអារ៉ៃនេះស្អាតមកខាងក្នុងថ្មីជ្រើងណាបងមានកាមេរ៉ា VIP មួយសេតនៅថង់ហ្នឹងឯងហោះហ្នឹងឃើញឃើញឡានថ្មីគឺអញ្ចឹងឲ្យមើលបាញ់គីឡូបងប្អូនមើលច្បាស់នោះឃើញចើចូលមើលឃើញហ្នឹង10000គីឡូបងថ្មីណាស់លោកអើយលោកអើយអញ្ចឹងចឹងមិនយីទេនេះអានេះ3000គីឡូបងនេះមើលណា3000គីឡូណាមើលណាគីឡូនេះ3000គីឡូ3500គីឡូអូយលោកអើយលោកអរណាបាននៅក្នុងថងអស់ចាំបងចាំអរខ្ញុំបាត់ MG ZS ឬក៏ Rai 022MG ZS 023អាចអញ្ជើញមកមើលផ្ទាល់បានចូលរួមមុនត្រឹមតែ 40% នៃតម្លៃឡានឯកសារសុំតែ2លក្ខទេសើកសារមិនអស់ផតូខូស៊ីស៊ីនៅខណៈណាខណៈយកបានអស់25ផាត់ងងឡើងដើមមកផ្ដាច់យកលុយដើមវិញទៅឲ្យឆាតភ្នៃអ្វីអស់ហើយឡានចង់បានណាស់ស្អាតសនុំសនុំអញ្ចឹងមកមកខ្លាញ់គោមិនគឺនៅអញ្ចឹងអស់តបងមើលអត់សោគេថាថ្មីជ្រឹងដល់ម្ដងលោកអើយមានឈុំនេះទេចាអារម្មណ៍ទីតាំងផ្ទាល់នៅភ្នំពេញសាដេប៉ូស្តុកអានកែកាសាំងសូគីមិចជាអស់បងណាមានឡានស្អាតចឹងលក់យកមកទទួលទិញចូលអស់ស្អាតចឹងយកមកលោកអើយឆ្លាញ់ណាស់ពេញបេះដូងណាស់ម្ដងព្រោះទិញស្រួលលក់ក៏ស្រួលបងលក់ក៏ងាយងាយបាយបាយ